That's right. No, that's right. เดี๋ยวครับผม Giờ con ai phải ai luôn chị.
គឺអញ្ចឹងដែរបាទអូខេអញ្ចឹងខ្ញុំសូមទៅមួយទៀតទី2បើយើងអត់មានចំណេះដឹងវិនិយោគយើងនឹងបាត់បង់លំហសាច់ប្រាក់មួយខ្ទង់ទៀតហៅថាចំណូលអកម្មបងប្អូនស្គាល់ចំណូលអកម្មទេបាទអូខេអញ្ចឹងខ្ញុំពីមុនក៏អត់ស្គាល់ដែរខ្ញុំមិនស្គាល់ថាចំណូលអកម្មនេះស្អីផងបាទអកម្មអញ្ចឹងពេលដែលខ្ញុំចូលសិក្សាជាមួយលោកគ្រូស៊ីសុផាទៅខ្ញុំនឹងដឹងថាចំណូលអកម្មគឺបាទចំណូលអកម្មគឺជាចំណូលដែលមិនបាច់ចាំមានអវត្តមានរបស់យើងយើងបាច់ធ្វើការក៏បានចំណូលបាទបាច់ធ្វើការក៏បានចំណូលកន្លែងទៅនេះមានបងប្អូនមួយចំនួនច្រឡំកន្លែងចំណូលកម្មហ្នឹងមានន័យថាច្រឡំរឿងផ្ទះជួលអ្នកខ្លះគាត់ថាទិញដីហើយធ្វើផ្ទះបានលុយពីចំណូលជួលផ្ទះហ្នឹងគាត់គិតថាបានចំណូលកម្មចំណូលអកម្មបើយើងចង់ដឹងថាយើងធ្វើអញ្ចឹងបានចំណូលអកម្មមិនអកម្មព្រោះតែយើងកត់ចូលក្នុងរបាយការណ៍ហិរញ្ញវត្ថុបានយើងដឹងថាវាជាចំណូលអកម្មឬក៏ចំណាយអកម្មបាទខ្ញុំលើកទៅនេះបងប្អូនត្រូវគិតបន្តិចណាចាំមើលអញ្ចឹងបើសិនជាយើងទិញដីតម្លៃ$20,000បាទយើងធ្វើផ្ទះអស់$80,000បាទគឺអស់$10,000ណាបាទអញ្ចឹងយើងដាក់ជួលឲ្យគេមួយខែបានតែ1000ទេបាទក៏មិនតែយើងអត់មានលុយទាំង10,000ហ្នឹងទេយើងទៅខ្ចីធនាគារយើងបង់គេមួយខែ1500បាទយើងបង់គេមួយខែ1500អញ្ចឹងយើងខាតគេ500បាទយើងខាតគេ500អាហ្នឹងយើងមិនជាចំណូលអកម្មទេបើនិយាយទៅចំណាយអកម្មវិញហើយបាទយើងខាតគេ500អញ្ចឹងបើយើងចង់ដឹងថាវាជាចំណូលអកម្មឬក៏មិនអកម្មតើទីយើងកត់ចូលក្នុងរបាយការណ៍ហិរញ្ញវត្ថុបាទយើងទៅតែយល់ពីចំណេះដឹងហិរញ្ញវត្ថុយើងកត់ចូលក្នុងហ្នឹងបាទយើងដឹងថាអូអាហ្នឹងយើងចឹងបាទអូខេអញ្ចឹងមានតែការឆ្លុះបញ្ចាំងនៅក្នុងវគ្គសិក្សា cash flow game ទេដែលបញ្យល់ក្បោះក្បាយច្បាស់ជាងនេះពីព្រោះវគ្គ cash flow game មានការជាច្រើនដើម្បីបង្ហាញពីរបៀបឱកាសទិញវិនិយោគអីនឹងជាច្រើននៅក្នុងហ្នឹងបាទខ្ញុំនិយាយក៏មិនអត់តែវាមានរាប់រយសន្លឹកនៅក្នុងហ្នឹងវាមានច្រើនមែនទេបាទអញ្ចឹងសូមបងប្អូនស្វែងយល់ឲ្យខ្លួនឯងប៉ុណ្ណឹងបាទអូខេចឹងខ្ញុំសូមទៅមកតង់ទៀតបាទតើយើងរៀនពី cash flow game នេះទទួលបានអ្វីខ្លះដែលខ្ញុំនិយាយមិនថា cash flow game ហ្នឹងរៀនបានអីគេខ្លះទៅណាអូខេទី1យើងចេះរៀបចំផែនការហិរញ្ញវត្ថុគ្រប់សុវត្ថិភាពស្រួលមានបាទមានន័យថារបាយការណ៍យើងត្រូវដាក់គ្រប់ប្រមាណសុវត្ថិភាពប្រមាណស្រួលប្រមាណមានបាទអញ្ចឹងពេលបងប្អូនចូលវគ្គសិក្សាមួយនេះទៅគឺបងប្អូននឹងដឹងថាអូដាក់ការអញ្ចឹងទេបាទអូខេទី2យើងចេះប្រើបំណុលឲ្យខ្ល้ายទៅជាចំណូលអកម្មបាទដូចខ្ញុំនិយាយមិញថាចំណូលអកម្មហ្នឹងយើងចេះប្រើទេបំណុលហ្នឹងក៏តែចេះប្រើបាទបានចេញជាចំណូលអកម្មតែអត់ចេះប្រើទេវាទៅជាចំណាយអកម្មឯខាតដូចខ្ញុំលើកឡើងមិញអញ្ចឹងបាទក៏តែយើងចេះមានចំណេះដឹងហ្នឹងបាទអូខេទី3ចំណេះដឹងទីផ្សារចំណេះដឹងវិនិយោគចំណេះដឹងគណនេយ្យនិងចំណេះដឹងច្បាប់អញ្ចឹងគឺរៀនពី cash flow គឺទទួលបានចំណេះដឹងធំគឺមាន4ណាបាទអូខេណាបងប្អូនណាអញ្ចឹងសូមបងប្អូនចូលទៅសិក្សាទាំងអស់គ្នាពីព្រោះការសិក្សានេះគឺមិនស្មើនឹងវិទ្យាមកតេសផងបើពេលគិតទៅគឺ$5ទេបាទអូយល្អមែនតើបាទចំណេះដឹងនេះតូចតែធ្វើឲ្យយើងភ្ញាក់រលឹកដឹងខ្លួនបាទចេញពីបំណុលបានបាទគឺវគ្គសិក្សាមួយនោះចូលធ្វើឲ្យយើងចាស់ចេញពីបំណុលបានដែរបាទអូខេអញ្ចឹងខ្ញុំចូលមកមួយទៀតទ្រឹស្ដីនៅក្នុងមេរៀនបាទលើពីជាអ្វីគេធ្វើអញ្ចឹង